បឋមដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតប្រទេសយើងស្រាបៀយើងស្រាបៀអង្គរជំរាបសួរលោកលោកស្រីអ្នកកញ្ញាទាំងអស់ជាទីគោរពកម្មវិធីដំណឹងមុនគេរបស់ស្ថានីយ៍ទូរទស្សន៍ Nice TV សូមស្វាគមន៍បាទថ្ងៃនេះថ្ងៃ3រោចខែមិគសេឆ្នាំរកានុប្រស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃពុទ្ធទី3ខែធ្នូឆ្នាំ2017លោកលោកស្រីជួបជាមួយខ្ញុំបាទភូវីជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីថ្ងៃនេះបាទខណៈពេលនេះម៉ោង7ព្រឹកជាបន្តទៅទីនេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាទស្សនាមេតិការព័ត៌មានសំខាន់សំខាន់កាយរដ្ឋកម្ពុជាបានជ្រើសតាំងសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាគិរុគុណកសិករដាំពោតក្រហមត្អូញត្អែរទីផ្សារពោតធ្លាក់ថ្លៃលក់មិនបានចំណេញមនុស្សយន្តនិងគ្រឿងម៉ាស៊ីនបង្កឲ្យមាននីកម្មភាពការងារនៅក្នុងព្រះរាជាណាចក្រថៃឡង់បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាតាមដាននៅប្រធានបទដែលយើងនឹងជជែកគ្នានៅក្នុងថ្ងៃនេះប្រធានបទក្នុងវគ្គជជែកពិភាក្សាថ្ងៃនេះពលរដ្ឋមួយចំនួនសម្ដែងក្តីបារម្ភពីសន្តិសុខដោយសារមានពួកបងតូចបងធំនឹងការប្រព្រឹត្តគ្រឿងញៀនតើប្រធានភូមិអនុប្រធានភូមិនិងសមាជិកភូមិទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីការចុះបញ្ជីរបស់បសសប្រធានបទក្នុងវគ្គជជែកដេញដោលថ្ងៃនេះប្រជាពលរដ្ឋលើកឡើងថាសេវាសុខភាពផ្តល់ដោយបេឡាជាតិរបបសន្តិសុខសង្គមមិនសូវមានការយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យតើពិតឬមិនពិតវគ្គបុគ្គលភាពថ្ងៃនេះលោកអ្នកនាងនឹងបានទេសនាប្រវត្តិរបស់នាយឧត្តមសេនីយ៍មាសវិរិទ្ធដែលប្រើភាពសាមញ្ញនិងស្មោះត្រង់ដើម្បីសម្រេចឧត្តមគតិក្នុងជីវិតវគ្គជីវភាពពលរដ្ឋថ្ងៃនេះលោកអ្នកនាងនឹងបានទេសនាសេចក្តីរីកាជំវិញការសាទររបស់ប្រជាពលរដ្ឋនៅសង្កាត់ផ្សារថ្មីទី2ខណ្ឌដូនពេញបន្ទាប់ពីអាជ្ញាធរបានចុះទៅរៀបចំសម្ដាប់ធ្នាប់ជូនពលរដ្ឋក្រោយសេចក្តីរីការបស់ Nice TVនិងសេចក្តីរាយការណ៍មួយទៀតទាក់ទងទៅនឹងអាញាធោសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅបានប្រើប្រាស់គ្រឿងចាក់ឈូសឆាយប្រឡាយរំដោះទឹកចេញពីមូលដ្ឋានរបស់ពលរដ្ឋដែលរងការលិចលង់អស់ជាច្រើនខែបាទជាបន្តទៅទៀតនេះសូមណែនាំនៅភ្ញៀវកិត្តិយសក្នុងកម្មវិធីថ្ងៃនេះថាតាភ្ញៀវកិត្តិយសជារូបណាសូមតាមដានទស្សនាទាំងអស់គ្នាអ្នកមន្ត្រីកិត្តិយសនៅថ្ងៃនេះជួបជាមួយនឹងលោកជឿបុណរិទ្ធអ្នកនាំពាក្យបេឡាជាតិរបបសន្តិសុខសង្គមលោកស្រីសុទ្ធនៃភូមិដើមអំពើសង្កាត់ច្បារអំពើទី1ខណ្ឌច្បារអំពើនិងលោកបើវុតចៅសង្កាត់ច្បារអំពើទី1ខណ្ឌច្បារអំពើបាទសូមជម្រាបសួរបាទវាខាងទាំង3រូបបាទលោកលោកស្រីនៅកញ្ញាទាំងអស់ជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនានៅព័ត៌មានសំខាន់សំខាន់ទាំងអស់គ្នាក្រមប្រឹក្សាមហាសន្និបាតវិសាមញ្ញកាយរដ្ឋជាតិកម្ពុជាលើកទី4ដែលរៀបចំធ្វើឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាកាលពីម្សិលមិញបានសម្រេចជ្រើសតាំងសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាគិរុគុណនៃកាយរដ្ឋជាតិកម្ពុជាសម្រាប់អាណត្តិថ្មីនេះសម្ដេចតេជោហ៊ុនសែនបានអញ្ជើញចូលរួមជាអធិបតីនៅក្នុងមហាសន្និបាតខាងលើនេះបានសម្រេចទទួលយកការជ្រើសតាំងនេះដោយការពេញចិត្តនិងរីករាយព្រមទាំងបានថ្លែងជំរុញឲ្យក្រុមប្រឹក្សានិងគណៈកម្មាធិការប្រតិបត្តិកាយរដ្ឋកម្ពុជាថ្នាក់ជាតិថ្នាក់រាជធានីខេត្តក្រុងស្រុកខណ្ឌត្រូវបង្កើនការយកចិត្តទុកដាក់ជំរុញចលនាកាយរិទ្ធគ្រប់លំដាប់ថ្នាក់ដើម្បីធានាប្រសិទ្ធភាពការងារនិងអភិបាលកិច្ចល្អក្រមប្រឹក្សានិងគណៈកម្មការប្រតិបត្តិកាយរិទ្ធជាតិកម្ពុជាថ្នាក់ជាតិ
ថ្នាក់រាជធានីខេត្តថ្នាក់ក្រុងស្រុកខណ្ឌត្រូវបង្កើនការយកចិត្តទុកដាក់ជំរុញចលនាកាយរិទ្ធគ្រប់ដំណាក់ថ្នាក់ដោយជំរុញលើកកម្ពស់ការងារអប់រំនិងបណ្ដុះបណ្ដាលធនធានកុមារយុវជនសម្ដៅលើកទឹកចិត្តឲ្យមានការស្ម័គ្រចិត្តចូលរួមក្នុងចលនាកាយរិទ្ធឲ្យបានកាន់តែច្រើនកកដើម្បីធានាប្រសិទ្ធភាពការងារនិងអភិបាលកិច្ចល្អសម្រាប់គ្រប់ក្រុមកម្លាំងគួយគួយកាយរិទ្ធនៅតាមគ្រឹះស្ថានសាធារណៈនិងឯកជនឲ្យបានល្អប្រសើរសូមបញ្ជាក់ថាកាយរិទ្ធជាតិកម្ពុជាត្រូវបានបង្កើតដំបូងមានឈ្មោះថាអង្គការខេមរៈកាយរិទ្ធកម្ពុជានៅក្នុងឆ្នាំ1934ក្រោមការដឹកនាំរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរិទ្ធជាមួយថ្នាក់ដឹកនាំផ្សេងទៀតចំនួនដំបូងនៃខេមរៈកាយរិទ្ធកម្ពុជាបានពង្រីកនិងផ្សព្វផ្សាយទៅដល់7ខេត្តក្រុងនិងមានសមាជិកច្រើនជាង1000នាក់កាយរដ្ឋជាតិកម្ពុជាត្រូវបានបាត់បង់ទៅវិញទាំងស្រុងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពតហើយត្រូវបានបង្កើតឡើងវិញជាថ្មីនៅឆ្នាំ2000ហើយត្រូវបានទទួលស្គាល់ជាសមាជិកពេញសិទ្ធិនៃអង្គការពិភពលោកចលនាកាយរដ្ឋនៅថ្ងៃទី1ខែកក្កដាឆ្នាំ2008នៅក្នុងអង្គមហាសន្និបាតលើកទី38ឆ្នាំដដែលនៅកូរ៉េខាងត្បូងសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញបានថ្លែងថាពិភពលោកកំពុងព្រួយបារម្ភចំពោះគ្រាប់បែកនុយក្លេអ៊ែររបស់កូរ៉េខាងជើងបន្ទាប់ពីប្រទេសកុម្មុយនីសមួយនេះបានបាញ់សាកល្បងដែលជោគជ័យកាលពីសប្តាហ៍មុនសម្ដេចថាឥឡូវនេះពិភពលោកទាំងមូលហាក់ស្ងប់ស្ងាត់និងខ្លាចខ្លាំងតាំងពីប្រទេសកូរ៉េខាងជើងកាលពីអតីតមុនបានបាញ់គ្រាប់បែកនុយក្លេអ៊ែរមួយគ្រាប់ដែលសកម្មភាពដ៏កុំឃ្លឿននេះគឺជាការគំរាមកំហែងពិភពលោកយើងទាំងមូលតែម្ដងយ៉ាងណាក្តីសម្ដេចសង្ឃឹមថាពិភពលោកនឹងមានការស្ងប់ស្ងាត់តាមរយៈការសន្ទនាដោយស្មារតីស្ថាបនារវាងភាគីពាក់ព័ន្ធដែលលើនាំគ្នាខ្លាចនោះចាប់ប្រើខ្លាចយកមែនទេហើយមិនមែនខ្លាចលេងទេតាំងពីកូរ៉េខាងជើងដាក់មកក្របពីអាទិត្យមុននេះឥឡូវគឺចាត់ទុកថាបាញ់ដល់កន្លែងណាក៏ដល់ដែរឥឡូវចាប់ប្រើនាំគ្នាខ្លាចហើយអាឡើងទៅចាប់អាឡើងទៅស្អីនឹងគឺថាពិភពលោកមិនដឹងថាវាទៅជាស្អីទៅហើយឥឡូវនេះគម្រាមគ្នាចុះគម្រាមគ្នាឡើងកូរ៉េខាងជើងគម្រាមពេញមកពិភពលោកនាំគ្នាខ្លាចកូរ៉េខាងជើងអស់ហើយឥឡូវនេះមិនដឹងថាទៅយ៉ាងអីទៅអីខ្ញុំមិនចង់ទាញទៅបញ្ហាទាំងអស់នោះទេសង្ឃឹមថាពិភពលោកនឹងមានការស្ងប់ស្ងាត់តាមរយៈនៃការសន្តិនិកដោយស្មារតីស្ថាបនាហើយប្រហែលជាកម្ពុជាជាប្រទេសទូចមួយមិនមែនជាគោលដៅនៃការវាយប្រហាររបស់នុយក្លេអ៊ែរពីកូរ៉េខាងជើងឬពីភេវកម្មនោះទេសង្ឃឹមយ៉ាងដូច្នេះសូមបញ្ជាក់ថាកាលពីអតីតមុននេះប្រទេសកូរ៉េខាងជើងបានបាញ់សាកល្បងដោយជោគជ័យនៅក្របបែកនុយក្លេអ៊ែររយៈចម្ងាយឆ្ងាយដែលមានអានុភាពក្នុងការប្រឡាយជីវិតនិងបង្កគ្រោះថ្នាក់ដល់ពិភពលោកទាំងមូលពិសេសអាវុធប្រឡាយនេះអាចបាញ់ទៅដល់ហើយបំផ្លាញភាគកណ្ដាលរបស់សហរដ្ឋអាមេរិកទៀតផងប្រទេសជប៉ុននិងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់អាមេរិកដែលមានព្រំដែនជាប់នឹងប្រទេសកូរ៉េខាងជើងបានបង្ហាញការព្រួយបារម្ភខ្លាំងក្នុងរឿងនេះខណៈសហរដ្ឋអាមេរិកនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងប្រទេសសម្ព័ន្ធមិត្តរបស់ NATO ហាក់ស្ងប់ស្ងាត់នោះក្នុងសារលិខិតអបអរសាទរពិធីបុណ្យសមុទ្រឆ្នាំ2017សម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបញ្ជាក់ថាការរីកចម្រើនលើវិស័យទេសចរនៅកម្ពុជាបច្ចុប្បន្នមិនអាចកាត់ផ្ដាច់ចេញពីកត្តាសន្តិសុខបានជាដាច់ខាតដែលនេះបានបញ្ជាក់កាន់តែច្បាស់ថែមទៀតថាកម្ពុជាមានសន្តិភាពស្ថិរភាពនយោបាយសុខសុវត្ថិភាពពេញលេញ
ឆ្នាំនេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់យកថ្ងៃទី22ដល់ថ្ងៃទី24ធ្នូឆ្នាំ2017ខាងមុខសម្រាប់ប្រារព្ធធ្វើពិធីបុណ្យសមុទ្រលើកទី6ជុំទី2នៅខេត្តកែបក្រោមប្រធានបទឆ្នេរសមុទ្របៃតងអនាគតគឺបច្ចុប្បន្ននិងក្រោមពាក្យស្លោកនិរន្តរភាពទេសចរសម្រាប់ការអភិវឌ្ឍអមដោយកម្មវិធីពិសេសជាច្រើនទៀតក្នុងសារលិខិតអបអរសាទរព្រឹត្តិការណ៍ទេសចរដ៏ធំប្រចាំឆ្នាំនេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាការរីកចម្រើនទាំងនេះវិស័យទេសចរក៏មិនអាចកាត់ផ្ដាច់ចេញពីកត្តាសន្តិសុខពលគឺបានសរបញ្ជាឲ្យឃើញកាន់តែច្បាស់ថែមទៀតថាកម្ពុជាមានសន្តិភាពស្ថិរភាពនយោបាយសុខសុវត្ថិភាពពេញលេញប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធតបភ្ជាប់អបប្រសើរហើយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចក៏មានលំនឹងល្អសម្ដេចតេជោបានបន្តថាការអភិវឌ្ឍឆ្នេរសមុទ្រកម្ពុជាមិនមែនធ្វើឡើងសម្រាប់តែពេលបច្ចុប្បន្ននោះទេប៉ុន្តែយើងត្រូវគិតគូរឲ្យបានវែងឆ្ងាយទៅដល់អនាគតដោយត្រូវមានផែនការច្បាស់លាស់និងគ្រប់គ្រងភ្ញៀវទេសចរឲ្យបានម៉ត់ចត់ពិសេសស្របពេលដែលពិភពលោកទាំងមូលបាននឹងកំពុងប្រឈមនឹងការវិវត្តថ្មីៗឥតឈប់ឈរទាំងលើសេដ្ឋកិច្ចសង្គមនិងបរិស្ថានសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាការអភិវឌ្ឍទេសចរនៅតំបន់ឆ្នេរសមុទ្រទាមទារចាំបាច់ឲ្យមានការអភិវឌ្ឍទីក្រុងស្អាតទីក្រុងបៃតងឆ្នេរសមុទ្របៃតងនិងកោះបៃតងស្របតាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលស្ដីពីគោលការណ៍ណែនាំលើការអភិវឌ្ឍរមណីយដ្ឋានឆ្នេរសមុទ្រដែលជាគំរូអភិវឌ្ឍកិត្តគូដល់ការអភិរក្សថែរក្សាសម្បត្តិវប្បធម៌ធនធានធម្មជាតិនិងបរិស្ថានប្រកបដោយនិរន្តរភាពពលអភិវឌ្ឍដើម្បីអភិរក្សដោយត្រូវធានាឲ្យបាននូវនិរន្តរភាពនិងតុល្យភាពផ្នែកសេដ្ឋកិច្ចសង្គមវប្បធម៌និងបរិស្ថានជាងនេះទៅទៀតប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានអំពាវនាវដល់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទទេសចរជាតិអន្តរជាតិវិស័យឯកជនប្រជាពលរដ្ឋចូលរួមឲ្យបានផលផុសក្នុងពិធីបុណ្យសមុទ្រនាពេលខាងមុខនេះហើយសម្ដេចតេជោហ៊ុនសែនក៏បានអំពាវនាវដល់ប្រតិបត្តិការទេសចរជាតិអន្តរជាតិអាជ្ញាធរពាក់ព័ន្ធនិងប្រជាពលរដ្ឋចូលរួមឲ្យកាន់តែសកម្មក្នុងចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតបដិសណ្ឋារកិច្ចល្អនិងសហការថែរក្សាសោភ័ណភាពអនាម័យបរិស្ថានដែលជាកត្តាចម្បងមិនអាចខ្វះបានក្នុងការថែរក្សាតំបន់ឆ្នេរសមុទ្រឲ្យស្រស់ស្អាតយូរអង្វែងដើម្បីបន្តជាមរតកដល់កូនចៅជំនាន់ក្រោយសូមរំលឹកថាព្រឹត្តិការណ៍បុណ្យសមុទ្រលើកទី5នៅខេត្តព្រះសីហនុរយៈពេល3ថ្ងៃកាលពីឆ្នាំ2016មានភ្ញៀវទេសចរជាតិអន្តរជាតិចូលរួមទស្សនាជាង500,000នាក់និងទទួលបានជោគជ័យយ៉ាងធំធេងរដ្ឋាភិបាលជប៉ុនបានផ្តល់ជំនួយឥតសំណងសរុបជាង $320,000បន្ថែមទៀតដល់កម្ពុជាសម្រាប់គម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិលើចំនួន4គម្រោងសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមទីជនបទនិងកាត់បន្ថយភាពក្រីក្រនៅកម្ពុជាក្នុងពិធីចុះហត្ថលេខាសម្រាប់ការផ្តល់ជំនួយឥតសំណងត្រូវបានធ្វើឡើងនៅស្ថានទូតជប៉ុនកាលពីម្សិលមិញតំណាងដោយលោក Hori No Uchi Hide Hisa អាយកៈរដ្ឋទូតជប៉ុនប្រចាំកម្ពុជានិងភាគីកម្ពុជាតំណាងដោយ4ស្ថាប័នអាយកៈរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោក Hori No Uchi បានថ្លែងថាតាមរយៈការផ្តល់ជំនួយនេះនឹងអាចជួយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅតាមតំបន់ដាច់ស្រយាលយ៉ាងមានប្រសិទ្ធភាពនិងសង្ឃឹមថារដ្ឋាភិបាលជប៉ុននឹងបន្តជួយដល់កម្ពុជាបន្តទៀតនៅតាមមូលដ្ឋានប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារលោកសំលៀងត្រីដែលត្រូវបានអញ្ជើញចូលរួមនៅក្នុងពិធីនេះបានថ្លែងថាជំនួយសម្រាប់គម្រោងជួសជុលផ្លូវមួយខ្សែនេះនឹងជួយរួមចំណែកក្នុងការលើកស្ទួយវិស័យសេដ្ឋកិច្ចប្រជាពលរដ្ឋនៅតាមមូលដ្ឋានហើយនឹងផ្តល់ភាពងាយស្រួលក្នុងការធ្វើដំណើរទៅកាន់សាលារៀនមន្ទីរពេទ្យផ្សារនិងតំបន់ផ្សេងៗទៀត
ជំនួយឥតសំណងទាំងនោះនឹងគាំទ្រដល់គម្រោងអភិវឌ្ឍចំនួន4នៅតាមជនបទក្នុងនោះរួមមានគម្រោងជួសជុលផ្លូវមួយខ្សែក្នុងឃុំរំទុំស្រុករៀងខេត្តព្រះវិហារសាងសង់អគារមណ្ឌលសុខភាពក្រញូងសែនជ័យខេត្តក្រចេះសាងសង់អគារមណ្ឌលសុខភាពបារុងក្នុងស្រុកលវីអែមខេត្តកណ្ដាលនិងគម្រោងបំពាក់ម៉ាស៊ីនកាមេរ៉ាស្មី X និងម៉ាស៊ីនឆ្លាក់អេកូនៅមន្ទីរពេទ្យកុមារអង្គរក្នុងខេត្តសៀមរាបបាទប្រធានបទនៅក្នុងវគ្គទី1ដែលយើងនឹងជជែកនៅក្នុងថ្ងៃនេះគឺតកតងទៅនឹងថាពលរដ្ឋមួយចំនួនបាទសំដែងនៅក្តីបារម្ភតកតងទៅនឹងបញ្ហាសន្តិសុខដោយសារតែមានពួកបងធំបងតូចនិងមានការប្រាស្រ័យគ្រឿងញៀននេះគឺជាប្រធានបទដែលយើងនឹងជជែកនៅក្នុងវគ្គទី1ក្នុងថ្ងៃនេះប៉ុន្តែមុននឹងចូលដល់ការជជែកស៊ីជម្រៅសូមអញ្ជើញលោករស្មីនិងកញ្ញាតាមដាននៅលក្ខណ្ឌងាយក្នុងការទាញយកទូទៅឡាយជាមុនសិនទស្សនវិជ្ជាអាចបង្កើតគណនីទូទូឡាយដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទូឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទូឡាយដោយចុចលើរូបស្រាប់សម្បត្តិនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែង Sign In ជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនវិជ្ជាអាចទស្សនាទូទូឡាយ TV ដែលគ្រាន់តែវាយលេខកូដ93ដើមសូមរងចាំចូលរួមចាប់យកបាំងបៅដើម្បីទទួលបានវត្ថុពាន់សម្រាប់ការប្រាស់បោះឆ្នោតទៅលើចម្លើយនៃប្រជាធិបតេយ្យដែលលោកអ្នកពេញចិត្តក្នុងវគ្គនីមួយលោកអ្នកអាចចូលរួមផ្ដល់ជាប្រតិយោបល់ឬខលចូលរួមជជែកជាមួយពិធីករនិងអ្នកមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទូឡាយរបស់ Night TV ដែលមានលេខកូដ93ដើមបាទជាមួយនឹងប្រព័ន្ធទូទូឡាយនេះលោកស្រីអាចខលចូលរួមក្នុងកម្មវិធីដំណឹងមុនគេរបស់ស្ថានីយ៍ទូរទស្សន៍ Night TVក៏ដូចជាចូលរួមផ្ដល់ជាយោបល់សួរសំណួរមកកាន់កម្មវិធីរបស់យើងផងដែរតែមុននឹងចូលដល់កិច្ចពិភាក្សាសូមអញ្ជើញលោករស្មីនិងកញ្ញាទស្សនានៅព័ត៌មានខ្លីបន្តិចសិនករណីចោរកម្មគាត់ផ្ទះលួចឆក់ប្លន់កើតឡើងស្ទើរតែរៀងរាល់ថ្ងៃជាពិសេសនៅពេលយប់និងពេលដែលម្ចាស់មិននៅផ្ទះដោយសារតែបញ្ហានេះហើយប្រជាពលរដ្ឋមានការព្រួយបារម្ភពីសន្តិសុខសុវត្ថិភាពពេលចេញដំណើរទៅណាម្ដងកញ្ញាទឹកស្រីពេជ្រជនរងគ្រោះម្នាក់ធ្លាប់ត្រូវបានចោរគាត់ផ្ទះលួចយកម៉ូតូអស់មួយគ្រឿងបានលើកឡើងថាក្រុមចោរបច្ចុប្បន្នធ្វើសកម្មភាពមិនរើសពេលវេលានោះទេកញ្ញាតែងតែព្រួយបារម្ភពីសុវត្ថិភាពនៅពេលដែលធ្វើដំណើរចេញក្រៅផ្ទះក្រុមមកខ្ញុំត្រូវបានចោរគាត់ផ្ទះដែរបងនៅផ្ទះចាស់របស់ខ្ញុំណាដោយសារតែនៅកន្លែងហ្នឹងមើលទៅវារៀងអនាថាបតៃដែរអ្នកដែលគាត់នៅកន្លែងហ្នឹងក៏ព្រួយបារម្ភដែរខ្ញុំក៏ត្រូវបានជាជនរងគ្រោះបាត់ម៉ូតូមួយគ្រឿងដែរបន្ទាប់ពីបាត់ម៉ូតូហើយគឺខ្ញុំមានអារម្មណ៍ថាភ័យខ្លាចមែនទែនខ្លាចបាត់របស់អីបន្តទៀតហើយផ្ទះចាស់ខ្ញុំដែលខ្ញុំនៅមុននឹងខ្ញុំដូរចេញមកហ្នឹងគឺថ្មីហ្នឹងគឺត្រូវបានគាត់ព្យាយាមយករបស់តិចតួចដូចជាសម្លៀកបំពាក់បែកជើងអីដែលថ្មីហ្នឹងគឺគាត់យកទៅបន្តទៀតអញ្ចឹងខ្ញុំមានអារម្មណ៍ថាភ័យខ្លាចនៅក្នុងការរស់នៅផ្ទះមួយហ្នឹងចំណែកលោកទួនវិញអានលើកឡើងថាករណីចោរឆក់ប្លន់ឬគាត់ផ្ទះនៅក្នុងរាជធានីភ្នំពេញមានការកើនឡើងនាពេលបច្ចុប្បន្នលោកមើលឃើញថាការកើនឡើងករណីទាំងនេះអាចបណ្ដាលមកពីការប្រើប្រាស់គ្រឿងញៀននិងការធ្វើប្រហែសរបស់ប្រជាពលរដ្ឋអ្នកដែលពាក់ព័ន្ធមានឆាវមានលពូសមត្ថកិច្ចហើយនឹងមានម្ចាស់ផ្ទះផ្ទាល់ហ្មងបើសិនជាគាត់អត់ប្រមាថថាវាអត់អីវាអត់អីអញ្ចឹងគាត់យកចិត្តទុកដាក់បន្តិចទៅលើរបស់គាត់ក៏ចោលមិនងាយនឹងលួចបានដែរហើយតកតងទៅនឹងលពូសមត្ថកិច្ចគាត់គួរតែមានចំណាត់ការអីខ្លាំងចំពោះចោលព្រោះយើងឃើញព័ត៌មានខ្លះជារឿងអាស្រូវដែរតកតងទៅនឹងលពូសមត្ថកិច្ចហ្នឹងកន្លងមកយើងសង្កេតឃើញថាករណីចោរកម្មឬចោរគាត់ផ្ទះកើតឡើងជាបន្តបន្ទាប់ទន្ទឹមនឹងអាជ្ញាធរមានសមត្ថកិច្ចធ្វើការយ៉ាងយកចិត្តទុកដាក់ដើម្បីពង្រឹងសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនិងស្វែងរកចាប់ខ្លួនក្រុមចោរដែលតែងតែឆ្លៀតឱកាសធ្វើសកម្មភាពយ៉ាងអនាធិបតេយ្យនៅក្នុងរាជធានីភ្នំពេញ
បាទនេះគឺជាព័ត៌មានបាទដើម្បីរំលឹកជួយជាគំនិតទៅដល់លោកស្រីនេះកញ្ញាតតងទៅនឹងការបោះឆ្នោតមួយតិចទៀតនេះហើយសម្រួលទៅត្រូវបោះឆ្នោតនេះខ្ញុំសូមបង្ហាញតែម្ដងគឺថាតើភូមិឃុំគ្មានសុវត្ថិភាពបណ្ដាលមកពីពលរដ្ឋមិនសហការពិតឬក៏មិនពិតបាទចម្លើយកគឺពិតចម្លើយខគឺមិនពិតលោកស្រីអាចចាប់យកពិន្ទុដែលធ្លាក់មកនឹងហើយទៅបោះឆ្នោតថាតើពិតឬក៏មិនពិតបើពិតគឺកហើយខនគឺមិនពិតឥឡូវនេះយើងងាកមកកាន់វាគ្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងបន្ទាប់ពីសម្ពោធឆ្នោតត្រូវបានប្រកាសទៅហើយសំណួររបស់ខ្ញុំសូមសួរទៅកាន់បាទវាគ្មិនទាំង3តែម្ដងដូចអាចារ្យអមមុនគេគឺលោកចៅសង្កាត់មុនគេតើតោងទៅនឹងបញ្ញាសុវត្ថិភាពនៅក្នុងភូមិឃុំមានសុវត្ថិភាពរាល់ថ្ងៃតើលោកចៅសង្កាត់ពិនិត្យឃើញជាទូទៅបែបណាដែរបាទសូមអញ្ជើញលោកចៅសង្កាត់បាទសូមអរគុណខ្ញុំសូមជម្រាបជូនថាអនុវត្តតាមគោលនយោបាយភូមិសង្កាត់មានសុវត្ថិភាពនេះយើងធ្វើឲ្យបណ្ដាមូលដ្ឋានសង្កាត់មានការថយចុះនៅបាត់ល្មើសពិសេសគឺក្រមបងធំក៏ដូចជាការប្រើប្រាស់គ្រឿងញៀនជាក់ស្ដែងគឺអាជ្ញាធរយើងមានការបង្កើតនៅគណៈបញ្ជាការឯកភាពមួយទាំងថ្នាក់រាជធានីទាំងថ្នាក់ខណ្ឌក៏ដូចជាថ្នាក់សង្កាត់ហើយគណៈបញ្ជាការឯកភាពនេះគឺមានគ្រប់សមាជិកភាពដែលចូលរួមមានទាំងមន្ត្រីមានទាំងនគរបាលមានទាំងកងរាជអាវុធហត្ថក៏ដូចជាកម្លាំងប្រជាការពារសង្កាត់ខណ្ឌចូលរួមហើយពាក់ព័ន្ធបញ្ហានេះដែរក៏យើងមានបង្កើតនៅថ្នាក់ខណ្ឌមានបង្កើតនៅលេខាធិការដ្ឋានមួយដើម្បីទូតពិនិត្យទៅលើការអនុវត្តនៅគោលនយោបាយភូមិសង្កាត់មានសុវត្ថិភាពនេះហើយកន្លងមកនេះយើងបានអនុវត្តជាប្រចាំតាមរយៈការដឹកនាំរបស់លោកចេងនីរាអភិបាលនៃគណៈវាខណ្ឌច្បារអំពៅមានការប្រជុំប្រចាំខែក៏ដូចជាករណីប្រជុំចាំបាច់ណាមួយដើម្បីទូតពិនិត្យទៅលើការអនុវត្តភូមិមានសុវត្ថិភាពនេះពិសេសគឺការបង្ក្រាបនៅគ្រឿងញៀនក៏ដូចជាការបង្ក្រាបនៅការថាក្មេងទំនើងហើយជាលទ្ធផលយើងបានលទ្ធផលល្អប្រសើរជារៀងរាល់ថ្ងៃគឺថាថ្នាក់ខណ្ឌតែងតែបានបង្ក្រាបក្រន់តតិចហើយច្រើនគឺថាយើងបង្ក្រាបជាបន្តបន្ទាប់ហើយក្នុងនោះដែរសម្រាប់មុខសញ្ញាក្រមបងធំក៏ដូចជាមុខសញ្ញាដែលប្រើប្រាស់គ្រឿងញៀនយើងបានសហការជាមួយនឹងការិយាល័យសង្គមការិច្ចនិងមន្ទីរសង្គមការិច្ចក៏ដូចជាកម្លាំងនគរបាលក៏ដូចជាកងរាជអាវុធហត្ថយើងធ្វើការបញ្ជូនដើម្បីបញ្ជូនទៅដល់មន្ទីរអាចថាទៅដល់កន្លែងមណ្ឌលកែប្រែបាទមណ្ឌលអប់រំគឺថាគាត់បានទៅមកវិញគាត់បានមានការកែប្រែបានមួយចំនួនអញ្ចឹងកិច្ចការសំខាន់គឺការបង្ក្រាបករណីជួញដូរប៉ុន្តែការប្រើប្រាស់ឬក៏ដូចជាបងធំអីហ្នឹងគឺថាយើងអាចនឹងប្រមូលពួកគាត់ដើម្បីយកទៅដាក់នៅមណ្ឌលបាទដាក់នៅមណ្ឌលឱកាសខ្ញុំឬក៏នៅមន្ទីរសង្គមការិច្ចដើម្បីអរគុណលោកចៅសង្កាត់ងាកទៅកាន់លោកពូមីភូមិតើចំពោះសំណួរបោះឆ្នោតលោកពូយល់ឃើញយ៉ាងម៉េចថាតើរឿងដែលថាភូមិឃុំគ្មានសុវត្ថិភាពហ្នឹងបណ្ដាលមកពីពលរដ្ឋមិនសហការតើពិតឬមិនពិតចំពោះលោកពូបាទបាទសូមជម្រាបសួរទស្សនិកជនទាំងអស់តាមសំណួររបស់លោកវាគ្មានសម្រាប់សម្រួលមកសួរពីបញ្ហាការបោះឆ្នោតនេះខ្ញុំយល់ឃើញថាមកពីប្រជាពលរដ្ឋមិនបានចូលរួមគឺមួយចំណែកគឺមានការធ្វើប្រហែសរបស់ប្រជាពលរដ្ឋមួយចំណែកទៀតគឺមានការធូររលុងបញ្ហាអនុវត្តការងារនៅក្នុងមូលដ្ឋានមួយចំនួនដែរនឹងមានចំណុចតូចទន្ទឹមនឹងនេះដែរយើងក្នុងពីសំណួរនេះយើងត្រូវក្តោបចូលគ្នាទាំងអស់បានការងារអនុវត្តឲ្យបានទៅរលូនបាទហើយបញ្ហាភូមិឃុំសុវត្ថិភាពយើងមិនមែនធ្វើតែមួយភាគីបានទេមានដោយលោកចៅសង្កាត់បានមានប្រសាសន៍មិញដែរមានសហការតាមគណៈជាការឯកភាពមានការដឹកនាំមានការដាក់ផែនការត្រឹមត្រូវនៅតាមភូមិឃុំជាពិសេស
យើងមានការធ្វើវេទិកាសាធារណៈយើងត្រូវផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរាល់ខែដើម្បីឲ្យប្រជាពលរដ្ឋដឹងពីបញ្ហាការធ្វើប្រហែសរបស់គាត់គាត់ធ្វើដំណើរទៅណាគាត់មិនបានចាក់សោផ្ទះស្អីហ្នឹងអាហ្នឹងក៏ការចូលរួមរបស់គាត់ដែរបាទបាទអរគុណច្រើនលោកភូមិភូមិងារមកកាន់លោកឈឹមមន្ត្រីខ្ញុំគិតថាវាប្រហែលជាខុសពីព្រំដែនការងាររបស់លោកដោយសារលោកមកពីខាងក្រសួងការងារតែសំណួររបស់ខ្ញុំនេះសួរក្នុងនាមលោកជាពលរដ្ឋមួយរូបវិញដែរក្នុងសង្កាត់ដែលលោករស់នៅក្នុងនាមជាពលរដ្ឋមួយរូបដែលរស់នៅក្នុងសង្កាត់មួយតើលោកគិតថាការដែលធ្វើឲ្យភូមិឃុំមានសុវត្ថិភាពនេះវាត្រូវការប្រជាពលរដ្ឋចូលរួមដែរឬទេបាទសូមអញ្ជើញលោកបាទសូមអរគុណខ្ញុំបាទសូមជម្រាបជូនថាពាក់ព័ន្ធទៅនឹងភូមិឃុំសង្កាត់មានសុវត្ថិភាពនេះគឺថាគោលនយោបាយរបស់រាជរដ្ឋាភិបាលល្អណាស់តាមរយៈនៃការដាក់ចេញគោលនយោបាយរបស់រាជរដ្ឋាភិបាលឃើញថាអនុវត្តមានប្រសិទ្ធភាពខ្ពស់មានការកាត់បន្ថយច្រើនហើយខ្ញុំសូមជម្រាបជូនថាយន្តការនៃការទប់ស្កាត់និងកាត់បន្ថយនេះគឺអ្វីដែលសំខាន់គឺវិធានការផ្សព្វផ្សាយអប់រំបាទទី1ទី2គឺវិធានការរដ្ឋបាលវិធានការផ្សព្វផ្សាយអប់រំនេះមានន័យថាធ្វើយ៉ាងម៉េចឲ្យបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានគាត់យល់ថាអ្វីទៅជាភូមិឃុំមានសុវត្ថិភាពនៅពេលដែលគាត់យល់គឺថាគាត់អាចចូលរួមជាមួយនឹងអាជ្ញាធរមូលដ្ឋានអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធដើម្បីអនុវត្តការងារហ្នឹងហើយបញ្ហាផ្សព្វផ្សាយអប់រំហ្នឹងថាអ្វីទៅជាផលលំបាកដែលបងល្មើសកើតឡើងឧទាហរណ៍ដូចជាបញ្ហាគាត់លើកឡើងអំពីការកាស់ផ្ទះសម្បែងណានៃប្រជាពលរដ្ឋត្រូវយល់អំពីបញ្ហាហ្នឹងហើយត្រូវតែចេះការពារទ្រព្យសម្បត្តិរបស់ខ្លួនឯងហើយនឹងត្រូវតែសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានរដ្ឋបាលភូមិហើយនឹងខាងឃុំសង្កាត់បាទហើយនឹងប៉ូលីសមណ្ឌលជាដើមប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ឃុំអីជាដើមអាហ្នឹងគាត់ត្រូវចូលរួមយ៉ាងម៉េចវិធានការរដ្ឋបាលអាជ្ញាធរដែលពាក់ព័ន្ធត្រូវធ្វើយ៉ាងម៉េចឲ្យគៀកជាមួយបងប្អូនជាប្រដ្ឋដូចជាលេខទូរស័ព្ទសម្រាប់តំណងឲ្យពួកគាត់មានហើយយើងតែងតែផ្សព្វផ្សាយណែនាំជំរាបគាត់ថាបញ្ហាដែលវាកើតឡើងគឺវាមានផលលំបាកអីយ៉ាងម៉េចឲ្យគាត់យល់អំពីភាពរងគ្រោះនៃបញ្ហាផ្សេងៗបញ្ហាគ្រឿងញៀនយើងឃើញថាប្រទេសយើងជាប្រទេសកំពុងអភិវឌ្ឍមានតែងតែមានការហូរចូលហើយហើយប្រទេសយើងជាប្រទេសរងគ្រោះដែលគ្រឿងញៀននេះវាឆ្លងកាត់ហើយអញ្ចឹងអ្វីដែលសំខាន់យើងត្រូវតែផ្សព្វផ្សាយអប់រំទៅដល់គ្រប់ប្រជាពលរដ្ឋគ្រប់ស្ទាប់វណ្ណៈទាំងអស់ដែលអ្នកដែលប្រើប្រាស់គ្រឿងញៀនហ្នឹងគឺថាផលលំបាកវាយ៉ាងម៉េចហើយនៅពេលដែលគាត់បានទទួលសារជាតិញៀនហ្នឹងត្រូវតែជំរុញឲ្យគាត់ទៅបន្សាបគ្រឿងញៀនហ្នឹងទៅកន្លែងបន្សាបគ្រឿងញៀនឧទាហរណ៍ដូចជានៅប៉ុស្តិ៍សុខភាពដុលសុខភាពទីពេទ្យបងឯកអីដែលអរគុណសាស្ត្រដោយស្ម័គ្រចិត្តបាទអរគុណបាទនេះគឺជាអ្វីដែលយើងចូលរួមទាំងអស់គ្នាដើម្បីទប់ស្កាត់និងកាត់បន្ថយមានតែការចូលរួមរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានទេដែលអាចធ្វើការកាត់បន្ថយនិងទប់ស្កាត់បានមានប្រសិទ្ធភាពចំពោះអាជ្ញាធរមានសម័កកិច្ចអរគុណច្រើនលោកជឿមន្តរិទ្ធបាទនិយាយទៅកាន់លោកចៅសង្កាត់វិញម្ដងកន្លងមកលើពលរដ្ឋក៏តែងតែបញ្ជាក់ថាដោយសារតាមរយៈកម្មវិធីរបស់យើងកម្មវិធីចុងក្រោយវគ្គទី5ហ្នឹងគឺតែតួនាទីពីពលរដ្ឋលោកតែងតែបញ្ជាក់ថារាល់ការរាយការណ៍ពីប្រជាពលរដ្ឋទៅកាន់សំណាក់ចៅសង្កាត់ឬក៏មេប៉ុស្តិ៍ខ្ញុំថាជាទូទៅអត់សង្កត់លើលោកចៅសង្កាត់តែនៅទីនេះទេគឺការរាយការណ៍របស់គាត់តែងតែមានការបែកធ្លាយការបែកធ្លាយនោះទៅដល់អ្នកជួញដូរក៏ដូចជាអ្នកប្រើប្រាស់គ្រឿងញៀនឬក៏ក្រុមចោរសម្រួលរបស់ខ្ញុំគឺសួរថាតើចំពោះការបែកធ្លាយនៅព័ត៌មានសម្ងាត់ដែលពលរដ្ឋរាយការណ៍ទៅហ្នឹងតើបើយើងពិខាងច្បាប់វិញតើសមត្ថកិច្ចនឹងមានច្បាប់អ្វីដើម្បីការពារទៅលើសុវត្ថិភាពរបស់គាត់ទេហើយចំពោះអ្នកដែលបានបង្ហើបនៅព័ត៌មានសម្ងាត់របស់ពលរដ្ឋឲ្យគេឮដឹងមុនចំណាត់ការរបស់អាជ្ញាធរថាតើមួយរូបនោះបាទពលរដ្ឋមិនដឹងថាជាពលរដ្ឋឬក៏ជាអ្នកណាទេមនុស្សបែបនេះតើតើពួកគាត់នឹងប្រឈមមុខនឹងច្បាប់បែបណាឬក៏ការពិន័យបែបណាដែរសូមអញ្ជើញលោកចៅសង្កាត់បាទសូមអរគុណហើយកន្លងមកនេះរាល់ការផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋសម្រាប់សកាត់ច្បាប់អំពើទី1ខ្ញុំនេះ
មិនដែលធ្លាប់ឆ្លោះឆ្លួយរឿងបែកការទៅដល់ជនល្មើសដែលធ្វើឲ្យមានការគុំគួនទៅដល់ពោះរាល់វេទិកាសាធារណៈដែលសង្កាត់បានអនុវត្តធ្វើជារៀងរាល់ខែនៅតាមបណ្ដាភូមិបណ្ដាចំណុចស្មុគស្មាញយើងតែងតែបានអប់រំប្រជាពលរដ្ឋឲ្យគាត់ចូលរួមព្រមទាំងផ្ដល់នូវព័ត៌មានទាំងឡាយណាដែលពាក់ព័ន្ធនឹងបាត់ល្មើសអញ្ចឹងពាក់ព័ន្ធបញ្ហានេះគឺថាប្រជាពលរដ្ឋលោកមានការផ្ដល់ព័ត៌មានមកបានទាន់ពេលវេលាហើយសមត្ថកិច្ចយើងបានអនុវត្តបានល្អប៉ុន្តែខ្ញុំមិនដែលបានឬប្រជាពលរដ្ឋរាយការណ៍មកវិញថាបានធ្លាយព័ត៌មាននេះតាមរយៈអ្នកនេះអ្នកនោះគឺអត់មានតែក្នុងករណីមួយលោកចៅសាសុបកាត់ប្រសាទលោកចៅសង្កាត់ក្នុងករណីដែលមានការបែកត្រីខ្ញុំសួរខាងអ្នកលក្ខណៈជាទូទៅតាមផ្នែកផ្លូវច្បាប់តើខាងច្បាប់យើងមានដែរឬទេដើម្បីការពារដល់ពលរដ្ឋដែលគាត់រាយការណ៍នៅព័ត៌មានសង្កាត់ហើយនឹងទប់ទល់ជាមួយនឹងភាគីម្ខាងទៀតដែលគាត់បានធ្វើឲ្យព័ត៌មាននឹងបែកត្រីតើពួកគាត់មានច្បាប់ដើម្បីការពារដែរឬទេជាការពិតណាធម្មតាទេការចូលរួមរបស់ប្រជាពលរដ្ឋនៅការផ្ដល់ព័ត៌មានទាំងឡាយដល់សមត្ថកិច្ចហើយយើងធ្វើឲ្យបែកធ្លាយហើយអាចឲ្យគាត់មានដល់រហូតដល់គ្រោះថ្នាក់អានឹងវាជាផ្លូវច្បាប់គឺថាគាត់នឹងទទួលបាននៅភាពយុត្តិធម៌តាមរយៈផ្លូវច្បាប់ប៉ុន្តែយើងទោះបីយ៉ាងណាក៏ដោយខ្ញុំគិតថាសមត្ថកិច្ចលោកតែងបានធ្វើការអនុវត្តនៅវិធានការច្បាប់ជាក់ស្ដែងប៉ុន្តែខ្ញុំគិតថារឿងឆ្លោះឆ្លួយពាក់ព័ន្ធបញ្ហានឹងធ្លាយនៅការផ្ដល់ព័ត៌មាននេះខ្ញុំគិតថានៅមានប៉ុន្តែក៏មានអត្រាទាបប៉ុន្តែដូចលោកបានសួរអញ្ចឹងថាតើគាត់អាចនឹងមានអាចមានច្បាប់ការពារអានោះត្រូវតែមានច្បាប់ការពារពីព្រោះគាត់ខំចូលរួមជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចគាត់ខំចូលរួមការពារពិសេសគឺអនុវត្តនៅគោលនយោបាយភូមិសកម្មមានសមត្ថភាពហើយបែរជាគាត់ផ្ដល់ឲ្យគាត់នៅបញ្ហាគ្រោះថ្នាក់ទៀតទី1ប្រសិទ្ធភាពនៃការអនុវត្តនៅភូមិសកាត់មានសវត្ថភាពនេះវាធ្វើឲ្យមានការធាក់ថយទី2ទៀតគឺថាគាត់ឈប់ផ្ដល់ព័ត៌មានថ្ងៃក្រោយគាត់ឈប់ដល់អញ្ចឹងមានតែសមត្ថកិច្ចរបស់យើងទេដែលធ្វើយ៉ាងណារក្សាបាននៅការសម្ងាត់កន្លងមកខ្ញុំតែងបានជំរាបជូនបងប្អូនជាប្រវត្តិដែរថាមិនបាច់ប្រាប់ឈ្មោះទេនៅពេលផ្ដល់ព័ត៌មានគ្រាន់តែប្រាប់អំពីបាត់ល្មើសអំពីទីតាំងពេលវេលាអីអញ្ចឹងទៅយើងអនុវត្តអញ្ចឹងបានជាមិនសូវបែកធ្លាយអញ្ចឹងអាចថាបងប្អូនប្រជាពលរដ្ឋលោកមិនចាំបាច់ប្រាប់ឈ្មោះទេគ្រាន់តែផ្ដល់ព័ត៌មានទៅថាខ្ញុំជាប្រជាពលរដ្ឋម្នាក់សូមរាយការណ៍ពីបាត់ល្មើសអីកើតឡើងនៅទីតាំងណាហើយកំពុងមានបាត់ល្មើសឬក៏យ៉ាងម៉េចអានឹងគឺថាសូមឲ្យបងប្អូនប្រជាពលរដ្ឋលោកកុំបាច់ប្រាប់ពីឈ្មោះពីអត្តសញ្ញាណឲ្យសមត្ថកិច្ចដឹងក៏បានដែរមិនជាទោះអីទេឲ្យតែនិយាយចំអំពីបាត់ល្មើសបាទអរគុណចា៎មួយសំណួរទៀតចង់សួរទៅកាន់លោកចៅសង្កាត់បន្ថែមតទៅទៅនឹងគោលការណ៍នៃការថែរក្សានៅភូមិឃុំមានសុវត្ថិភាពថាតើទាំងអាជ្ញាធរក៏ដូចជាពលរដ្ឋគួរចូលរួមបែបណាគួរមានធៀបសមអ្វីគេខ្លះចូលរួមដើម្បីការពារភូមិឃុំនឹងមានសុវត្ថិភាពបាទជាការពិតណាគឺថាដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាថ្នាក់រាជធានីថ្នាក់ខណ្ឌថ្នាក់សង្កាត់យើងមានគណៈបញ្ជាការឯកភាពដើម្បីធ្វើយ៉ាងណាចូលរួមការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋបាទប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងគិតថាកម្លាំងសមត្ថកិច្ចរបស់យើងមិនអាចឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់ប្រជាពលរដ្ឋបានទេឧទាហរណ៍ខ្ញុំគិតថាក្នុងប៉ុស្តិ៍នគរបាលមួយមានតែ20នាក់អញ្ចឹងភូមិសាស្ត្រធំប្រទេសប្រជាពលរដ្ឋច្រើនខ្នងអញ្ចឹងមិនអាចដាក់ពង្រាយឲ្យស្របទៅនឹងអ្វីដែលសភាពការជាក់ស្ដែងឬក៏អ្វីដែលប្រជាពលរដ្ឋលោកចង់បានអញ្ចឹងកិច្ចការងារទាំងអស់ការអនុវត្តបានជោគជ័យការធានាបាននៅសុខសន្តនៅសុខសុវត្ថិភាពក្នុងមូលដ្ឋានឬក៏យើងរក្សាបាននៅភូមិសកាត់មានសុវត្ថិភាព
ទាល់តែមានប្រជាពលរដ្ឋលោកចូលរួមបើមិនមានប្រជាពលរដ្ឋចូលរួមគឺមិនអាចជោគជ័យបានទេអញ្ចឹងកត្តាធំគឺជាកត្តាខិតខំប្រឹងប្រែងរបស់សមត្ថកិច្ចរបស់គណៈវិជាការឯកភាពអាជ្ញាធរមូលដ្ឋានប៉ុន្តែត្រូវតែផ្សារភ្ជាប់នឹងការចូលរួមពីប្រជាពលរដ្ឋហើយការចូលរួមពីប្រជាពលរដ្ឋហ្នឹងគឺធំជាងគេគឺការចូលរួមផ្ដល់នៅព័ត៌មានទាំងឡាយណាដើម្បីឈានទៅការបង្ក្រាបបទល្មើសមិនមែនថាបទល្មើសធំកំពុងកើតឡើងហើយប្រជាពលរដ្ឋលោកឲ្យលោកទៅទប់ស្កាត់ឬក៏ឲ្យលោកទៅគេថាចូលរួមទៅបង្ក្រាបអត់បានទេអាហ្នឹងគឺថាមានតែការផ្ដល់ព័ត៌មានមកគឺអាជ្ញាធរមានសមត្ថកិច្ចយើងជាអ្នកបង្ក្រាបអរគុណចា៎អញ្ចឹងបញ្ហាធំគឺការចូលរួមផ្ដល់នៅព័ត៌មានណាបាទអរគុណចា៎លោកចៅសង្កាត់លោកលោកស្រីនៃកញ្ញាទាំងអស់ជាទីគោរពជាបន្តទៅទីនេះយើងទៅទស្សនានៅខមមិនរបស់ពលរដ្ឋតាមប្រព័ន្ធទូទៅឡាយវិញម្ដងថាតើពួកគាត់យល់ឃើញបែបណាដែរចំពោះប្រធានបទនៅក្នុងថ្ងៃនេះតើតោងទៅនឹងបញ្ហាភូមិឃុំមានសុខភាពបាទបាទលើកខមមិនចេញមកហើយលោកទីរដ្ឋថាប្រទេសអាមេរិកក៏មានបងតូចបងធំដែរបាទមានហើយខ្លាំងទៀតប៉ាថារីតើរដ្ឋាភិបាលមានវិធីនៃការបោសសម្អាតបែបណាដែរទូហើយជាស្ថាប័នខាងប្រទេសកម្ពុជាយើងហើយមកតែបាទសំណួរនេះខ្ញុំនឹងទុកឲ្យទៅខាងលោកចៅសង្កាត់គាត់ឆ្លើយមែនជីងនៅភ្នំពេញជាទីក្រុងមែនតែគួរឲ្យខ្លាចជាងជនបទទៀតបាទហេងដាណែតដំបងឡើយគឺមានបងតូចបងធំក្រៅមកក៏ប្រើប្រាស់ថ្នាំយានបាទនៅតាមភូមិមួយមួយកៅថារីបាទមានបងតូចបងធំគឺមានចោលមានលបែងថ្នាំយានបាទហងវិស្នាក៏បានសរសេរថានៅម្ដុំក្រោយទូតបារាំងសម្បូរណាស់អ្នកលោកឆ្នាំអរគុណច្រើនបាទហងវិស្នាលោកលោកស្រីនៃកញ្ញាទាំងអស់ជាទីគោរពឥឡូវយើងទៅជួបជាមួយនឹងពលរដ្ឋមួយរូបដែលប្រើប្រាស់ប្រព័ន្ធទូទូឡាយក្រុមការងាររបស់យើងបានជួបជាមួយគាត់រួចហើយឥឡូវយើងទៅសន្ទនាជាមួយនឹងគាត់បន្តិចថាតើគាត់យល់ឃើញបែបណាដែរចំពោះបញ្ហាភូមិឃុំមានសុខភាពនេះបាទបាទសូមក្រុមការងារទម្លាក់ទូទូឡាយបាទជម្រាបសួរបាទបងស្រីតែយើងទៅសន្ទនាបងស្រីជម្រាបសួរបាទបាទអ៊ីនធឺណិតដូចជាគាំងបន្តិចបាទអរគុណច្រើនឥឡូវយើងមានបញ្ហាអ៊ីនធឺណិតបន្តិចឥឡូវយើងងាកមកសំណួរមិញបាទសំណួរដែលខាងទូទូឡាយបាទពលរដ្ឋក៏ប្រើប្រាស់តាមទូឡាយក៏សួរថាតើរដ្ឋាភិបាលយើងមានវិធីនានាចំណាត់ការបែបណាទៅជាដើម្បីថែរក្សានៅភូមិឃុំឯសុខភាពនេះលោកចៅសង្កាត់សូមជួយបកស្រាយបាទសូមអរគុណហើយអញ្ចឹងរាល់ការបាត់ល្មើសអ្វីដែលកើតឡើងនេះគឺប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃលោកបានលើកឡើងជាគោលនយោបាយភូមិសង្កាត់មានសមត្ថមានសុវត្ថិភាពចំនួនដល់ទៅ9ចំណុចពាក់ព័ន្ធទៅបញ្ហាបាត់ល្មើសនេះហើយក្នុងនោះដែរពិសេសគឺការងារបង្ការការជួញដូរគ្រឿងញៀននេះគឺជាយុទ្ធនាការដែលក្រសួងមហាផ្ទៃបានដាក់ចេញដើម្បីធ្វើយ៉ាងណាបង្ក្រាបក៏ដូចជាកាត់បន្ថយឲ្យបានខ្ពស់នៅការប្រើប្រាស់គ្រឿងញៀនហើយខ្ញុំគិតថាការប្រើប្រាស់គ្រឿងញៀននេះដូចជុំបានជំរាបជូនសម្រាប់ខណ្ឌច្បារអំពៅយើងបានបង្ក្រាបជាបន្តបន្ទាប់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយឃើញថាករណីនេះយើងនៅតែមានបាត់ល្មើសកើតឡើងអញ្ចឹងទេបានន័យថាគណៈបញ្ជាការឯកភាពខណ្ឌលោកបានខិតខំប្រឹងប្រែងធ្វើយ៉ាងណាបង្ក្រាបខិតខំបន្តការបង្ក្រាបក៏ដូចជាការចូលរួមអនុវត្តនៅយុទ្ធនាការរបស់ក្រសួងមហាផ្ទៃដើម្បីធ្វើយ៉ាងណាបង្ក្រាបអាគ្រឿងញៀននេះឲ្យបានខ្ពស់អញ្ចឹងខ្ញុំគិតថាគ្រឿងញៀននេះក៏ជាចំណុចមួយដែលធ្វើឲ្យមានបទល្មើសកើតឡើងច្រើនដែលយើងត្រូវតែចូលរួមទាំងអស់គ្នាអញ្ចឹងហើយបានជាខ្ញុំគិតថាកិច្ចការងារនេះត្រូវបានគណៈវិជាការឯកភាពទាំងថ្នាក់រដ្ឋាភិបាលទាំងថ្នាក់ខណ្ឌសង្កាត់នឹងបានខិតខំប្រឹងប្រែងណាស់ដើម្បីយើងធ្វើយ៉ាងណាគឺថាយើងកាត់បន្ថយបាននៅបទល្មើសនៅក្នុងមូលដ្ឋានអរគុណចា៎លោកជំរិត
បាទខ្ញុំសូមចូលរួមបន្តិចដែលពាក់ព័ន្ធទៅនឹងការទប់ស្កាត់និងការកាត់បន្ថយដូចជាបញ្ហាគ្រឿងញៀនក៏ដូចជាបញ្ហារក្សាសន្តិសុខសុវត្ថិភាពនេះគឺថាយន្តការមានពីរដែលរាជរដ្ឋាភិបាលយើងដាក់ទៅគឺទី1ពាក់ព័ន្ធផ្សព្វផ្សាយអប់រំបញ្ហាផ្សព្វផ្សាយអប់រំនេះគឺថាធ្វើយ៉ាងណាបញ្ជ្រាបឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទាំងអស់ឲ្យគាត់យល់ពីបញ្ហានេះបានគាត់អាចចូលរួមបានហើយបញ្ហាទី2គឺវិធានការរដ្ឋបាលសមត្ថកិច្ចពាក់ព័ន្ធត្រូវតែពង្រឹងចាត់វិធានការឲ្យបានតឹងរឹងបំផុតអត់មិនមែនសមត្ថកិច្ចដែលគាត់ចាប់បានហើយតឡាកាជាអ្នកបលែងដូចតាមតែអនុសាសន៍របស់សម្តេចលាហោមដែលលោកតែងតែមានប្រសាសន៍ថាប៉ូលីសខំចាប់តឡាកាដោះលែងជាការដោះបន្ទុកដែលចំណុចនេះដែលធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តមានសិទ្ធិភាពដូច្នេះយើងឃើញថាបញ្ហាការរឹតបន្តឹងតាមរយៈការអនុវត្តច្បាប់គឺថារឹតបន្តឹងឲ្យមែនទែនចំពោះជនល្មើសគឺថាយើងត្រូវតែដាក់បន្ទុកគាត់ឲ្យធ្ងន់មានន័យថាចូលទៅមណ្ឌលកែប្រែយ៉ាងម៉េចឲ្យគាត់ជាប់ឃុំឃាំងតាមអ្វីដែលគាត់ប្រព្រឹត្តបទល្មើសហ្នឹងហើយរឿងដែលសំខាន់ខ្ញុំក៏សូមអំពាវនាវដែរថាប្រជាពលរដ្ឋកាលណាលោកយល់ដឹងគាត់ត្រូវទៅចូលរួមឧទាហរណ៍ដូចថាឥឡូវដើម្បីឲ្យគាត់យល់តាំងពីសិស្សសាលាដែលគាត់ចូលរៀនទៅយើងត្រូវដល់បញ្ជ្រាបពីបញ្ហានេះឲ្យគាត់យល់តាំងពីសាលាបឋមវិទ្យាល័យមហាវិទ្យាល័យត្រូវតែមានកម្មវិធីយ៉ាងម៉េចគឺថាបញ្ជ្រាបឲ្យគាត់អំពីផលលំបាកនៃអ្នកប្រើប្រាស់គ្រឿងញៀនធ្វើម៉េចឲ្យគាត់យល់អញ្ចឹងហើយយើងអាចចូលរួមកាត់បន្ថយបានទេពីបញ្ហានេះងារទៅកាន់លោកភូមិភូមិចំពោះការងាររដ្ឋថ្ងៃតើអ្វីទៅជាបញ្ហាប្រឈមរបស់លោកភូមិក្នុងក្នុងការរក្សាឲ្យមាននៅសន្តិភាពសុវត្ថិភាពនៅក្នុងភូមិឬក៏ប្រជាពលរដ្ឋក្នុងការចូលរួមសូមជួយលោកភូមិបាទជំរាបសួរនំទៀតនៅក្នុងបញ្ហាការងារប្រឈមនៅក្នុងមូលដ្ឋានរបស់យើងខ្ញុំគឺមូលដ្ឋានផ្សេងមិនដឹងទេប៉ុន្តែថានៅសង្កាត់ច្បារអំពើទី1យើងខ្ញុំគឺការងារប្រឈមវាមានតិចតួចណាស់ដោយសារយើងសហការជាមួយអាជ្ញាធរដែនដីជាមួយគណៈជាការឯកភាពថ្នាក់ខណ្ឌសង្កាត់យើងបានចុះល្បាតជាមកាមពេលច្រកលហកន្លែងស្ងាត់ណាដើម្បីថែរក្សាសុវត្ថិភាពជូនប្រជាពលរដ្ឋវាមានដែរវាតិចតួចណាស់វាមិនមែនជាគូដៅធំធំយើងព្យាយាមរាល់ថ្ងៃការងារប្រជុំពេលដែលប្រជាពលរដ្ឋដែលឮថាមានក្មេងជិះម៉ូតូយប់អីហួសម៉ោងហួសពេលវេលាគេតែងតែទូរស័ព្ទមករកខ្ញុំដើម្បីឲ្យខ្ញុំធ្វើអន្តរាគមន៍ខ្ញុំក៏ចេញទៅតាមច្រកលហកដែលគេរាយការណ៍នេះក៏កំណត់ឃើញថាប្រជាពលរដ្ឋចូលរួមនៅបញ្ហាភូមិឃុំសុវត្ថិភាពដែលយើងបានផ្សព្វផ្សាយទៅពេលដែលយើងធ្វើវេទិកាសាធារណៈយើងបានចែកជាទូរស័ព្ទលេខទូរស័ព្ទនៅក្តារជូនគាត់គ្រប់គ្នាតាមមេប៉ោះចៅសង្កាត់មេភូមិនៅគណៈកម្មាធិការឯកភាពទាំងអស់ពេលមានការត្រូវឲ្យទូរស័ព្ទមករកដើម្បីយើងទៅធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលវេលាបាទអរគុណច្រើនលោកចៅសង្កាត់មានសំណួរមួយទៀតដែលជាកង្វល់របស់ពលរដ្ឋកន្លងមកក៏តែងតែលើកឡើងដោយលោកជីវមនិតលើកឡើងមិញខាងលើគឺថានគរបាលខំចាប់ហើយក្រៅមកទៀតក៏លេងមានថាចាប់ថ្ងៃនេះស្អែកដល់លេងចាប់ថ្ងៃខាងស្អែកល្ងាចបើវិញអីចឹងទៅឬក៏បញ្ហាហ្គេមបាញ់ត្រីមួយចំនួនចាប់មួយបើក3អញ្ចឹងក៏មានជាការផ្កើនរបស់ខាងពលអ្នកដែលបើកហ្គេមបាញ់ត្រីហ្នឹងឯសកម្មភាពរបស់អាជ្ញាធររបស់យើងមួយចំនួនពលរដ្ឋបានលើកឡើងថាមានភាពអសកម្មថាតើបញ្ហាអសកម្មទាំងអស់នេះថាតើបើតាមផ្លែផ្លើច្បាប់វិញតើតើគួរតែមានដាក់ទោសបែបណាឬក៏ពិន័យបែបណាដែរតាមលោកចៅសង្កាត់ធ្លាប់មានបទពិសោធន៍កន្លងមកនេះបាទជាការពិតណាស់អាជ្ញាធរយើងត្រូវតែបំពេញទូនាទីភារកិច្ចការពារសុខសវត្ថិភាពជូនប្រជាពលរដ្ឋប៉ុន្តែក្នុងករណីដែលមន្ត្រីឬក៏បុគ្គលដែលអនុវត្តការថាមានការឆ្កួតឆ្កងឬក៏ធ្វើឲ្យប្រជាពលរដ្ឋមានការថ្នាំងថ្នាក់ខ្ញុំគិតថាថ្នាក់ដឹកនាំពិសេសគឺសាលារដ្ឋាភិបាលភ្នំពេញថ្នាក់រងសាលារដ្ឋាភិបាលដឹកនាំសាលាខណ្ឌលោកមិនទុកឲ្យបុគ្គលនោះអនុវត្តនៅអ្វីដែលធ្វើឲ្យវិជាបរដ្ឋខាងថ្នាក់នោះទេ
ប៉ុន្តែការអនុវត្តជាក់ស្ដែងដែលយើងបានកំពុងតែបំពេញទួនាទីភារកិច្ចរាល់ថ្ងៃនេះពិតជានៅមានចំណុចខ្វះខាតយើងមិនអាចធ្វើទៅឲ្យវាហៅថាត្រូវឲ្យវាល្អ 100% នោះទេវាពិតជាមានចំណុចខ្វះខាតប៉ុន្តែសំខាន់មន្ត្រីឬបុគ្គលដែលមានចំណុចខ្វះខាតត្រូវមានការកែលម្អដើម្បីធ្វើយ៉ាងណាយើងជាអ្នកបម្រើប្រជាពលរដ្ឋយើងជាអ្នកផ្ដល់សេវាពិសេសគឺថាជាអ្នកបម្រើដ៏ស្មោះត្រង់ជាមួយជូនប្រជាពលរដ្ឋអរគុណចាលោកចាសកេតលោកលោកស្រីនៅនេះកញ្ញាទាំងអស់ជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញលោកលោកស្រីនៅកញ្ញាទៅទស្សនាជាមួយអ្នកស្រីរាជការរបស់ក្រុមការងាររបស់យើងគឺលោកឡៃសមៀនលោកនឹងធ្វើសេចក្តីរាយការណ៍ទាក់ទងទៅនឹងរឿងភូមិឃុំមានសុខភាពនៅត្រង់កន្លែងតំបន់មួយដែលពលរដ្ឋក៏មានការព្រួយបារម្ភថាតើពលរដ្ឋក៏មានសំណុំពរអ្វីហើយថាតើបញ្ហាអ្វីគេខ្លះទៅដែលគាត់កំពុងទៅជួបប្រទេសសពថ្ងៃនេះឥឡូវយើងទៅជួបជាមួយនឹងសេចក្តីរាយការណ៍របស់លោកឡៃសមៀនទាំងអស់គ្នាបាទបាត់ទៅណាឡើយសូមអញ្ជើញលោកឡៃសមៀនបាទបាទសូមអរគុណដល់លោកភវីគណៈពេលដែរក្រុមការងាររបស់ទូទស្សន៍ Night TV កំពុងតែស្ថិតនៅភូមិ8ភូមិ9ខាសង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញហើយតើតើនឹងដែរមានប្រជាពលរដ្ឋមួយចំនួនបានរាយការណ៍មកប្រាប់ Night TV ថានៅមានក្មេងទំនើងឬការប្រើប្រាស់គ្រឿងញៀននៅម្ដុំនេះតើតើទៅនឹងបញ្ហានេះដែរគឺខាងប៉ុន្តែបន្ទាប់ពី Night TV ធ្វើសេចក្តីរាយការណ៍ជាច្រើនលើកន្លងមកគឺកន្លែងនេះគឺវាថាបញ្ហាគ្រឿងញៀនឬក្មេងទំនើងពុំសូវមានទេចង់ដឹងថាតើជួបជាមួយប្រជាពលរដ្ឋថាគាត់បង្ហាញចំណាប់អារម្មណ៍យ៉ាងណាចំពោះជំវិញទៅបញ្ហានេះអត់សួរបងតាមិសួរបាទតើកន្លែងហ្នឹងពេលយប់ឡើងមានបញ្ហាអីទៀតទេបន្ទាប់ពីមុនមានអត់ចំពោះកាលមុនមានតែឥឡូវអត់មានទេល្អចាកាលមុនហ្នឹងមានបញ្ហាមិនដែរបងកាលមុនគាត់ថាគេឆក់ពីណាពីមេមកគេរត់ចូលក្នុងនឹងអញ្ចឹងណាអូនមិនមែននៅម្ដុំហ្នឹងគេរត់ពីណាពីណីមកគេរត់តាមហ្នឹងទៅរត់តាមនេះអញ្ចឹងទៅតែឥឡូវអត់ដែរប្រហែលថ្ងៃអត់មានទេហើយឆក់ហើយតែមានការប្រើប្រាស់គ្រឿងញៀនអីឬក៏អត់ដែរដូចអត់មានហងអូនអត់មានទេចំពោះរាល់ថ្ងៃម៉ោងនេះបងបិទតូបអីមកប្រហែលហើយមានដែរមានគេមកឆក់ប្លន់ឬក៏អីឬគឺគឺនេះបងខ្ញុំលក់ដល់ម៉ោង8បងយប់គុំតែអត់ដែរមានទេគឺសុខសប្បាយហ្មងចាតែតូនសម្រាប់ធ្នាប់វិញយ៉ាងម៉េចដែរតែតូនការរៀបចំផ្សាររៀបចំឥឡូវខ្ញុំចូលចិត្តហើយវាតលាយផ្លូវអូនស្រួលម៉ូតូជីទៅជីមកបើកៅពីមុននេះរៀងទៀតមែនបងនៅនឹងផៃយូរទេបងកើតនៅនឹងចាបងកើតនៅនឹងយើបងកើត82នៅនឹងហ្មងម៉ាក់ខ្ញុំបែកពីប្រពន្ធមកគាត់នៅនឹងហើយខ្ញុំកើត82គឺនៅនឹងហ្មងចាបាទអរគុណច្រើនបងទស្សនិកជនជាទីមេត្រីឥឡូវទៅជួបជាមួយខាងបងស្រីជាប្រពន្ធអ្នកទៀតតាបងយកឃើញយ៉ាងណាដែរចំពោះខាបញ្ហាសន្តិសុខនៅកន្លែងនេះបងចាខ្ញុំយល់ឃើញថាសន្តិសុខប្រហែលថ្ងៃហ្នឹងល្អតាំងពីពួកប្អូនឯងចុះមកចាឃើញល្អស្ងាត់ហ្នឹងហើយហើយតាមអនាម័យអីសម្អាតអីផ្លូវធីដីទីធ្លាអីក៏ល្អដែរតលាយចាជួយតេតូននឹងការបងមានដែរនៅក្នុងនេះមានដែរណាគេឆក់ប្លន់ឬក៏អីដែរអត់សោះខ្ញុំលក់តាំង79មកអត់មានទេប៉ុន្តែបើគេឆក់ពីក្រៅមកអានឹងរត់ចូលក្នុងអានឹងមានដែរប៉ុន្តែបលិះគេដេញទៅបាត់ទៅអញ្ចឹងណាបើក្នុងនឹងអត់មានអ្នកណាធ្វើអីខ្ញុំទេស្ងាត់ឈឹងហ្មងអញ្ចឹងហើយជួយសកម្មភាពចាយចាយគ្រឿងញៀនឬក្មេងជើងកាងប្រមោផ្ដំអីបងមានដែរសង្កេតឃើញទេឃើញមួយមួយអីឬឃើញអីអត់សោះអត់ដែរឃើញផងនៅក្នុងនោះក៏ដែរឃើញទេមានថាកម្មភាពផ្សេងផ្សេងគឺឆក់ប្លន់ឬបោកអីមកចូលនៅកន្លែងចាគេរត់ពីនោះពីក្រៅមកមកក្នុងអានឹងមានបើថាក្នុងនឹងមានសកម្មភាពអ្វីមួយអត់មានសោះបាទចា
បាទទស្សនិកជនជាត្រីមិត្រីនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋថាពីមុនមកគឺមានសកម្មភាពដូចថាក្មេងដំណើងឬក៏ចែកចាយគ្រឿងញៀនមែនប៉ុន្តែរត់ពីខាងផ្សេងចូលមកខាងនេះហើយសក្តីរីការរបស់ខ្ញុំតកតននឹងសวัสดิភាពពេលនេះជាដល់ទីបញ្ចប់សូមបង្គោលទូននីតិទីខាងវិក្មិនកិត្តិយសវិញបាទសូមអរគុណសូមជម្រាបលាអរគុណចានលោកឡៃសមៀនបាទលោកលោកស្រីនៅនាងកញ្ញាទាំងអស់ជាទីគោរពនៅទីតាំងនេះដែលជួយធ្លាប់ទៅធ្វើស្តីរីការជាច្រើនលើច្រើនសារមកហើយតកតងបញ្ហាសណ្ដាប់ធ្នាប់ក៏ដូចជារឿងគ្រឿងញៀននិងចោរកម្មអញ្ចឹងពលរដ្ឋមួយចំនួនមិនសូវជាហ៊ានលើកឡើងបាទតកតងទៅនឹងរឿងចោរកម្មឬក៏បញ្ហាគ្រឿងញៀនដោយសាររឿងអសវត្ថភាពនឹងឯងតែឥឡូវនេះបន្តពីការរីការច្រើនដងមកគឺស្បាយទៅវិញហើយឥឡូវយើងមកដល់ការប្រកាសលទ្ធផលនៅក្នុងវគ្គទី1នេះបាទតកតងទៅនឹងសំណួរបោះឆ្នោតដែលយើងបានសួរថាតើភូមិឃុំគ្មានសុខភាពបណ្ដាលមកពីពលរដ្ឋមិនសហការថាពិតឬក៏មិនពិតបាទចម្លើយកគឺថាពិតចម្លើយវាខគឺមិនពិតចាំបាទសូមក្រុមការងារទម្លាក់លទ្ធផលបាទបាទចម្លើយ A បាទ A គឺ 86% គឺពិតបាទមានថាបើសិនជាប្រជាពលរដ្ឋនឹងមិនសហការទេគឺភូមិឃុំនឹងគឺគ្មានសុខភាពកើតឡើងនោះទេអញ្ចឹង A នឹងថាច្រើនលើសលប់អរគុណច្រើនលោកលោកស្រីនៅនាងកញ្ញាទាំងអស់ជាទីគោរពជាបន្តទៅទៀតនេះយើងខ្ញុំទាំង4រូបបាទសូមសម្រាប់បន្តិចសិនវគ្គជីវវិទ្យានៅពេលបន្តិចទៀតនេះតើប្រធានភូមិអនុប្រធានភូមិនិងសមាជិកភូមិទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីការចុះបញ្ជីរបស់បសស.ពេលប្រឡំក្រៅពីដំណេគឺជាពេលសំខាន់បំផុតសម្រាប់ផ្ដើមថ្ងៃថ្មីរបស់ខ្ញុំនិងគ្រួសារខ្ញុំដូចនេះទឹកដែលមានសារៈប្រយោជន៍សម្រាប់សុខភាពគឺជាជម្រើសល្អបំផុតសម្រាប់យើងទាំងអស់គ្នាខ្ញុំសូមណែនាំទឹកពិសាបរិសុទ្ធ Icelandic Glycerol ដែលមានសារធាតុរ៉ែខ្ពស់អាកាលីនកម្រិតរហូតដល់ pH 8.4 ដែលមានសារៈប្រយោជន៍ល្អបំផុតសម្រាប់សុខភាពជួយបំបាត់ភាពនឿយហត់បង្កើនអុកស៊ីហ្សែនក្នុងឈាមធ្វើឲ្យឆ្អឹងរឹងមាំជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងជួយពង្រឹងប្រព័ន្ធការពារ Icelandic Glycerol ជាជម្រើសល្អបំផុតសម្រាប់ជីវិតពេលដំណើរយើងមោទនភាពយើងពិធីបុណ្យយើងការអបអរប្រពៃណីយើងមហូបអាហារយើងមិត្តភាពរបស់យើងទឹកចិត្តយើងបេះដូងយើងតន្ត្រីយើងចង្វាក់ភ្លេងយើងខ្មែរចេះជួយគ្នាខ្មែរចិត្តល្អប្រទេសយើងស្រាបៀរយើងស្រាបៀរអង្គរ